បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសៀកមួយលេងបងប្អូនទាំងអស់គ្នាខ្ញុំអាចឆៃដណ្ដឹងចោលមិនដឹងថាបងមានកំហុសខុសក៏យ៉ាងណាអើលេហើយមួយហើយខ្ញុំទៅវិញបានរួចដែរបាទឥឡូវនេះខ្ញុំខាប់ហើយជួសូមឲ្យស្រដាហោះមកវិញភ្លាមហោះឡើងមកអូហោះមកឲ្យបាទឥឡូវខ្ញុំនឹងចាប់ដើមតមកដងមកស្លឹកមកដងមកស្លឹកឲ្យស្អាតដូចដើមអូពិតជាខ្លាំងអស់ចៅអូបានស្លឹកទៀតហើយបាទឥឡូវនេះខ្ញុំនឹងតមួយស្លឹកទៀតជាស្លឹកចុងក្រោយបាទមើលបាទពិតជាលយទេបងប្អូននេះមើលដូចដើមមកដូចពុំបែបបាទសូមអរគុណបាទ